ជំរាបសួរបងប្អូនថ្ងៃនេះយើងមានទីតាំងផ្ទះមួយកន្លែងដែលយើងដាក់លក់ដែលស្ថិតនៅក្នុងភូមិមួយសង្កាត់ស្មាច់បញ្ជ័យក្រុងខេមរៈភូមិន្ទខេត្តកោះកុងបងប្អូនណាគឺទីតាំងនេះល្អមែនទែនគឺស្ថិតនៅក្នុងផ្លូវធំបាទជាប់នឹងផ្លូវរដ្ឋតែម្ដងបើកអាជីវកម្មបានគឺផ្ទះនៅខាងក្រោយខ្ញុំបាននេះតិចទៀតខ្ញុំនឹងជម្រាបជូនថានៅក្នុងផ្ទះនេះមានអីគេខ្លះបងប្អូនណារងចាំតាមដានទស្សនាទាំងអស់គ្នាបាទជាប្រភេទផ្ទះដែលមានប្លង់រឹងជាប់នៅលើផ្លូវរដ្ឋអាចប្រកបមុខរបររកស៊ីតូចធំបានទាំងអស់បងប្អូនដែលមានអាជីវកម្មឥឡូវយើងមកទស្សនានៅខាងក្នុងផ្ទះបាទយើងនៅមានមួយចំហៀងដែលយើងបើកទ្វារទៅនេះគឺធំទូលាយបងប្អូនអាចប្រកបមុខរបររកស៊ីបានដោយសេរីហើយយើងមានបន្ទប់គេងនៅខាងក្នុងនេះផងដែរហើយខាងក្រោយគឺយើងមានផ្ទះបាយនៅខាងក្រោយទៀតនិងមានឡៅទឿផងដែរបងប្អូនមានបន្ទប់ទឹកក្នុងនេះរួចជាស្រេចចំណែកឯនៅខាងក្រោយផ្ទះយើងនេះវិញយើងទៅទស្សនាខាងក្រោយផ្ទះគឺយើងមានបន្ទប់ជួលចំនួន4អធ្យាស្រ័យខ្ញុំមិនអាចថតជូនបានទេកន្លែងនេះនៅខាងក្នុងបន្ទប់ដោយសារតែមានភ្ញៀវជួលពេញអស់ហើយបងប្អូនអញ្ចឹងគឺគាត់រស់នៅយើងអាចចូលទៅថតបានទេទាំងនេះជាទិដ្ឋភាពទាំងស្រុងនៅពីខាងចំហៀងផ្ទះក៏ដូចជាខាងក្រោយផ្ទះបងប្អូនគឺយើងមានផ្លូវមួយចូលមកបែបនេះហើយនៅខាងក្រោយគឺមានផ្ទះអ្នកភូមិរស់នៅយ៉ាងច្រើនកកបើសិនជាមានចំណាប់អារម្មណ៍អាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទទាំងពីរខ្សែនៅលើនេះបានអរគុណច្រើនជម្រាបលាបាយបាយ។